ហើយអ្នកនរគ្នាត្រឡប់មកជួបខ្ញុំវិញម្ដងទៀតហើយថ្ងៃនេះខ្ញុំមាន Ducati 690 013មានពុនកាត់គ្រីធំត្រូវហ្នឹងពេញឆ្នាំ នេះយើងគ្រឿងវាស្អាតគាត់ថាម៉ូតូនៅស្អាតនៅថ្មីទៅហ្នឹងគាត់ថាវាស្ទើរតិចតួចតែមយើងលេងហើយថ្មីតែមអឺសៀនវាពណ៌ខ្មៅនេះយើងលេងពណ៌ខ្មៅអត់មានខុសឆ្គងអីទេហើយបើគីឡូវាអឺម៉ូតូថ្មីបាទទុំគីឡូទំបាន4436គីឡូហ្នឹងអ5400 5436គីឡូទេតូនៅខ្ចីតែមើលសាច់សិនចេញវិញនេះយើងមានអឺអង្គយ៉ាប្រេងមានអង្គយ៉ាប្រេងហើយហ្គាភ្លើងបញ្ជាក់ឲ្យច្បាស់ហ្គាភ្លើងអង្គយ៉ាប្រេងហើយ សេះអឺប្រាំងវាមានថាតែមួយចំហៀងទេប្រាំង Brembo ហើយមាន ABS ដែរមកមកសាច់ឈាមខ្ចីមែនពូថយនេះយើងនេះវាធំអញ្ចឹងយើងគង់កំងយកអាទូចមកហើយពូវាស្រួលស្ពេកតែកតាមកសាច់ម៉ាស៊ីននោះ សាច់ឈាមមើលនេះយើងលក់តែ2000ជាងទេបាទអ្នកនរគ្នាមានចំណាប់អារម្មណ៍អាចតំណតំណងមកខ្ញុំបានមកមើលផ្ទាល់ក៏បានដែរបាទអរគុណ។